Krau ka bangkat Facebook 3 chnam, ka sae chi chran ban dak rup luk Mark Zuckerberg nang mit phak doy so se tha chea manuh dae srolanh nang chou chet so se kot tiang yup tiang thngai pum cheh noi nai. Luk Mark Zuckerberg chea manuh chou chet ka sabai doy yu vay doy tay tiet dae. Kwat chea manuh dae min ka tang chet kpuh dang tha dam bay oi krom hon ni dae te muk ke trai hien sna oi mit phak chou ruom dam bay oi vea min ka rik chamran. អេសរៈភាពជាអ្នកដឹកនាំបានបង្ហាញឃើញតាំងពីដំបូងមកម្លេះលោកសានប៉ាកឺអតីតប្រធានក្រុមហ៊ុន Facebook បានចងចាំថាភាពជាអ្នកដឹកនាំក្រុមហ៊ុនគឺយើងត្រូវតាំងខ្លួនឯងជាប្រិយឈើដែលមេឈើជាដៃជាជើងជាខួរក្បាលក្នុងការសម្រេចចិត្តឲ្យបានល្អមេឈើជាត្រីវិស័យដែលអ្នកដឹកនាំត្រូវតែមានព្រោះអ្នកដឹកនាំគឺជាកាពីតែននាវាដែលចង្អុលទិសដៅឲ្យក្រុមហ៊ុនមួយមានដំណើរការ លោកម៉ាក់សាខាបឺកបានធ្វើរឿងនេះយ៉ាងល្អគេជាមនុស្សដែលដឹងថារឿងរ៉ាវគ្រប់យ៉ាងនៅលើ Facebook ត្រូវតែចូលក្នុងត្រចៀកគេជានិច្ចគេតាមដានរាល់សកម្មភាពអនុវត្តគោលការណ៍ដើមក្នុងការចង់ផ្លាស់ប្ដូរពិភពលោកហើយព្យាយាមសម្រេចគោលដៅឲ្យបានលោកម៉ាក់សាខាបឺកជាស្ថាបនិកម្នាក់ដែលមានការបដិញ្ញាខ្ពស់ដោយអតីតអគ្គនាយកក្រុមហ៊ុន Intel លោក Andy Grove លើកឡើងថាមានតែមនុស្សដែលមានការបដិញ្ញាចិត្តខ្ពស់ប៉ុណ្ណោះ ទើបអាចតស៊ូរស់រានមានជីវិតបាននៅឆ្នាំ2009 Space មានអ្នកប្រើប្រាស់ជាង 5 លានអ្នកក៏វាជាដៃគូប្រកួតប្រជែងខ្លាំងរបស់ Facebook នៅចំនួននោះដែរលោក Mark Zuckerberg មានការព្រួយបារម្ភចំពោះការអូសទាញរបស់សិស្សសាលាពីបណ្ដាញសង្គមផ្សេងៗដែលរីកដុះដាលជាច្រើនតាមសាលារៀនដូច្នេះទើប Facebook សម្រេចបង្កើតសេវាកម្មបណ្ដាញសង្គមដែលល្អជាងគេនិងសម្រាប់បម្រើមនុស្សទូទៅប្រើប្រាស់តែម្ដង ទោះបីជាមានបណ្ដាញសង្គមជាច្រើនរីកដុះដាលតាមសាលារៀនក៏ Facebook នៅតែពង្រីកសេវាកម្មរបស់ខ្លួនទូទៅទូទាំងពិភពលោកដោយមិនខ្វល់ពីការរិះគន់របស់ម្ចាស់បណ្ដាញសង្គមនានាឡើយក្រោយវិសមការបានបញ្ចប់លោកម៉ាក់សាខាបឺកនិងមិត្តភ័ក្ដិបានសម្រេចថានឹងស្នាក់នៅក្នុងទីក្រុងប៉ាឡូអាល់តូដដែលដើម្បីធ្វើឲ្យសេវាកម្ម Facebook មានលក្ខណៈកាន់តែប្រសើរនៅខែធ្នូ Facebook ទទួលបានអ្នកប្រើប្រាស់ចំនួន1លាននាក់នៅរដូវធ្លាក់ខ្យល់ Facebook បានដាក់បង្ហាញផលិតផលមួយទៀតដែលគេឲ្យឈ្មោះថាគ្រប់គឺជាមុខងារពិសេសមួយបែបដែលអ្នកប្រើប្រាស់អាចបង្កើតជាក្រុមបែប Digital ដោយអាចបញ្ចូលមនុស្សដែលគេពេញចិត្តចូលទៅក្នុងនោះបានចំណែកទំព័រក្នុងក្រុមដែលគេបង្កើតនោះក៏មានលក្ខណៈដូចទៅនឹងទំព័រឯកជនដែរផ្នែកឯកជនភាគច្រើនមើលឃើញ Facebook ថាជាបណ្ដាញដ៏មានសក្តានុពលជាងគេហើយ Facebook មានភាពទាក់ទាញច្រើនជាងភ្នាក់ងារផ្សព្វផ្សាយពាណិជ្ជកម្មធម្មតា ក្រុមហ៊ុនជាច្រើនបានចូលរួមក្នុងបណ្ដាញសង្គម Facebook មានដូចជាក្រុមហ៊ុន Paramount Picture, Apple និងក្រុមហ៊ុនដទៃទៀតនាខែកុម្ភៈឆ្នាំ 2005 Facebook ទទួលបានអ្នកប្រើប្រាស់ចំនួន 2 លាននាក់ Facebook បានបម្រើសេវាកម្មនៅសាលារៀនចំនួន 370 កន្លែងខែមីនាក្រុមហ៊ុន Viacom បានស្នើទិញ Facebook ក្នុងតម្លៃ 75 លានដុល្លារ មានន័យថា ប្រសិនបើលោក Mark Zuckerberg យល់ព្រមលក់ Facebook ឲ្យក្រុមហ៊ុន Viacom គេអាចយកប្រាក់ 35 លានដុល្លារដាក់ក្នុងហោប៉ៅក្នុងរយៈពេល 1 ឆ្នាំ រដូវស្លឹកឈើជ្រុះឆ្នាំដដែល ក្រុមហ៊ុនមូលធន Alsea Partner Winter Capital និងលោក Mark Zuckerberg បានយល់ព្រមគ្នាដាក់ទុនវិនិយោគចំនួន 12.7 លានដុល្លារ ក្នុងហ៊ុន Facebook ការវិនិយោគរបស់ក្រុមហ៊ុនខាងលើបានធ្វើឲ្យ Facebook មានតម្លៃ 98 លានដុល្លារ លោក Mark Zuckerberg ត្រូវការមនុស្សឆ្លាតវៃមកនៅក្បែរខ្លួន ដូចជាមនុស្សមួយចំនួនធំដែលចេញពីសហគមន៍បច្ចេកវិទ្យា Silicon Valley ជាដើម លោក Mark Zuckerberg ដឹងខ្លួនថាគេមានចំណុចខ្វះខាត ដូច្នេះដើម្បីឲ្យ Facebook ទទួលបានជោគជ័យ គេត្រូវការមនុស្សពូកែពូកែ ដែលអាចជួយសង់ស្ពានឲ្យ Facebook ទទួលបានភាពត្រចះត្រចង់ដោយសពថ្ងៃ